ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាំងតានិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទមួយបាទដែលតេតិនទៅនឹងបាទសន្តិសុខសង្គមបាទដែលមានចំណងជើងថាតូចចិត្តប្រពន្ធរត់ចោលសំលុយអ្នកចិត្តខាងមិនបានវាយបំផ្លាញទ្រព្យសម្បត្តិបាទគឺនៅខេត្តកណ្ដាលបាទបរោះចិត្តភ្លើងម្នាក់បានខ្លាយទៅជាអ្នកទោសបាទហើយត្រូវបាននគរបាលព្រំមទានស្រុកអង្គស្នួលបាទធ្វើការចាប់ខ្លួនវាយខ្នោះទាំងយប់រំលងអត្រីតបាទបន្ទាប់ពីជននេះមានគំនិតបាទមានយាតអន់គិតតែពីដើរស៊ីផឹកបាទប្រើប្រាស់គ្រឿងញៀនរហូតរស់នៅមិនចោះសំរងជាមួយនឹងប្រពន្ធបាទគឺត្រូវប្រពន្ធរត់ចោលតើជនម្នាក់នេះបាទនឹកស្ដាយក្រោយហើយតូចចិត្តបាទតូចចិត្តតូចខ្លាមខ្លួនឯងខ្លាយខ្លួនទៅជាជនប្រមាថបន្ទាប់មកក៏បានស្រែកលោឡាហៅបរិសុទ្ធចិត្តខាងម្នាក់ឲ្យចេញក្រៅផ្ទះដើម្បីសុំលុយចាយប៉ុន្តែបរិសុទ្ធនោះមិនព្រមចេញពីផ្ទះបាទមិនព្រមចេញពីក្នុងផ្ទះនឹងមិនឲ្យលុយឡើយដែលជាហេតុធ្វើឲ្យជននេះខឹងក៏ទាញដែកស្បែងបាទវាយបំបែកកញ្ចក់ទ្វារផ្ទះបណ្ដាលឲ្យបែកពីផ្ទាំងបាទនឹងបំផ្លាញរថយន្តមួយគ្រឿងបណ្ដាលឲ្យរងការខូចខាតយ៉ាងដំណំមហាការនេះបានកើតឡើងកាលពីវេលាម៉ោង 12:10 នាទីយប់រំលងអត្រីតឈានចូលថ្ងៃទី16ខែមីនាឆ្នាំ2019នៅក្នុងភូមិព្រៃក្រឡាញ់បាទឃុំលំហាចស្រុកអង្គស្នួលខេត្តកណ្ដាលបាទជនសង្ស័យខាងលើមានឈ្មោះថាសងសងអាយុ29ឆ្នាំជនជាតិខ្មែរមុខរបរមិនប៉ិតប្រកបមានទីលំនៅនៅភូមិព្រៃក្រឡាញ់បាទឃុំលំហាចស្រុកអង្គស្នួលខេត្តកណ្ដាលហើយនគរបាលដកហូតបានដែកកោះមួយដើមប្រវែង 1.20 ម៉ែត្របាទបាទចំណែកបរិសុទ្ធរងគ្រោះឈ្មោះជុំសងអាយុ51ឆ្នាំជនជាតិខ្មែរមុខរបរកសិករមានទីលំនៅក្នុងភូមិព្រៃក្រឡាញ់ឃុំលំហាចស្រុកអង្គស្នួលខេត្តកណ្ដាលខូចខាតរថយន្តម៉ាកកាមរីបាឡែនមួយគ្រឿងពណ៌សសេរីឆ្នាំ2001ពាក់ស្លាកលេខភ្នំពេញ 2AR បាទ2101បាទលេខម៉ាស៊ីនគឺ7121102លេខទួ5562217បាទដោយបែកកញ្ចក់មុខកញ្ចក់ក្រោយនិងកញ្ចក់ចំហៀងខាងឆ្វេងបាទកញ្ចក់ទ្វារពីរផ្ទាំងនិងបែកកញ្ចក់ទូចានឆ្នាំងមួយបាទនគរបាលបានឲ្យដឹងថាជនសង្ស័យខាងលើជាមនុស្សម្នាក់ដែលមិនគិតការរកស៊ីចេះតែដើរលេងទីលាអាវាសែធ្វើឲ្យគ្មានសុភមង្គលក្នុងគ្រួសាររហូតប្រពន្ធមិនអាចទ្រាំរស់នៅជាមួយបានឡើយបាទហើយដោយសារតែការរស់នៅមិនចុះសម្រុងនឹងគ្នាបែបនេះបាទទើបប្រពន្ធសម្រេចចិត្តរត់ចោលបាត់យូរមកហើយបាទបន្ទាប់មកជននេះក៏ខ្លាចទៅជាមនុស្សម្នាក់ស្ដាយក្រោយនឹងតូចចិត្តតូចខ្លាមមិនតែប៉ុណ្ណោះបានប្រើប្រាស់នៅគ្រឿងញៀនបាទរយៈពេល3ឆ្នាំកន្លងមកហើយបាទប្រភពដដែលបានបន្តថាដោយឡែកបាទនៅមុនពេលកាត់ហេតុជនសង្ស័យបានផឹកស៊ីនៅខាងក្រៅរហូតដល់ស្រវឹងធ្លាក់ភ្នែកទើបត្រឡប់ចូលផ្ទះវិញហើយបានវាយចានឆ្នាំងនៅក្នុងផ្ទះខ្លួនឯងបណ្ដាលឲ្យរងការខូចខាតខ្ទេចខ្ទីបន្ទាប់មកក៏បានស្រែកជេរប្រមាថបាទបរិសុទ្ធជនរងគ្រោះដោយហៅបាទជនរងគ្រោះឲ្យចេញមកខាងក្រៅដើម្បីសុំតែលុយបាទសុំលុយតែជនរងគ្រោះបាទ
ដើម្បីសុំលុយជនរងគ្រោះចាយបាទប៉ុន្តែខណៈនោះបុរសរងគ្រោះមិនព្រមចេញបាទទើបជនសង្ស័យយកដៃស្បែងយកទៅវាយទ្វារផ្ទះនិងរថយន្តបណ្ដាលឲ្យរងការខូចខាតនិងបង្កការភ្ញាក់ផ្អើលពេញភូមិតែម្ដងបាទប្រភពខាងលើបានបន្តថាក្រោយពេលកើតហេតុកម្លាំងនគរបាលព្រំតន់ស្រុកអង្គស្នួលបានចេញអន្តរាគមចាប់ខ្លួនជននេះភ្លាមៗហើយក្រោយមកបាននាំទៅធ្វើការសាកសួរដើម្បីកសាងសំណុំរឿងចាត់ការតាមផ្លូវច្បាប់បាទក្រោយពីការសាកសួរនាំជននេះរួចហើយបាទជននេះបានសារភាពថាខ្លួនបានផឹកស្រវឹងបាទហើយទៅចិត្តនឹងប្រពន្ធរត់ចោលផងខឹងសុំលុយជនរងគ្រោះមិនឲ្យផងទើបវាយបំផ្លិចបំផ្លាញទ្រព្យសម្បត្តិទាំងអស់នេះចោលដើម្បីរំសាយកំហឹងជាងនេះទៅទៀតខ្លួនធ្លាប់ប្រើប្រាស់សារធាតុញៀនរយៈពេល3ឆ្នាំកន្លងមកហើយដែរបាទបាទនេះគឺជាបាទករណីបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃបាទដោយទៅចិត្តខ្លួនឯងប្រពន្ធរត់ចោលបាទយើងដើរស៊ីផឹកពេកទៅប្រពន្ធរត់ចោលអញ្ចឹងទៅចិត្តទៅជាជនប្រមឹកបាទដើរពាលាវ៉ាសាយជក់ថ្នាំញៀនបាទរួចហើយក៏បំផ្លិចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃទៀតបាទនេះកាលានេះគឺកាលាគុកតែម្ដងបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទក៏សូមមេត្តាជួយ like share បាទនិង subscribe អ្នកមួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា